ខ្ទេចអូឡូយកូនជារត់រាយThank you.
ញ៉ាំទៅមន់អត់អាហ្នឹងមកពីយើងកល់វាអត់ហ្នឹងយកទីហួយទៀតយកទៅទីហ្មងយកមកវិញអូចឹងយកអាធំទៅខ្ញុំអីទេអូយឈួយអំបិលច្រើននឹងសៃប្រៃហ៎ខ្ញុំធំមកចោលណាហ្នឹងវាបានដាល់តាអីអញ្ចឹងស្អីអញយករុកស្លឹកនៅបហោងម្ដងគេជាចាំតែមួយតិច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 អូយអាយទឹកចេញអូអូយមកមកស៊ីមិនទេយូអូយអូដាក់ពុះមកបបបបបអត់ដល់នេះដាក់ក្នុងហ្នឹងមកតាមមានទឹកចូលយ៉ាយ៉ាចាចាអូខូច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 តាមចាស់ប្រកបលាអ្នកសត្វនឹងរត់ចូលភ្នែកកូនរហូតអូយអេមណាស់អេមណាស់ទៅលក់មកទៀតនេះអូកូនហេវដែរកូនលលាក់បានណាស់បានណាស់នេះគឺឈួយឯងកូនអើយឈួយឈ្ងប់អូយវាយទៅវិញអើចុះពីយ៉ាយ៉ាយ៉ាឡើងកាច់វាមន់មួយអ
ជ្រោចត្រីហ្នឹងតើកូនចៅសម្រាប់សុខបាយដល់មកបាយហើយកូនអត់រងបានយកត្រូវហ្នឹងសបាត់ណាសុំមកកូនអូចៃយ៉ាកូនតូច